ិលាចារឹកប្រាសាទលាក់នាងប្រាសាទលាក់នាងជាប្រាសាទឥដ្ឋប្រាង្គទល់មានទីតាំងនៅជ្រុងឥសានប្រាសាទប្រែរូបចម្ងាយប្រមាណ120ម៉ែត្រស្ថិតនៅក្នុងឃុំព្រះដាក់ស្រុកបន្ទាយស្រីខេត្តសៀមរាបប្រាសាទនេះសាងសង់ឡើងក្នុងសតវត្សទី10ដោយផ្អែកលើផ្ដែរប្រាសាទដែលស្ថិតនៅក្នុងរចនាបថប្រែរូបនៅប្រាសាទនេះមានសិលាចារឹកចំនួន2ផ្ទាំងចារនៅលើមេទ្វារខាងត្បូងនិងមេទ្វារខាងជើងដែលចុះលេខបញ្ជីសារពើភ័ណ្ឌសិលាចារឹកខ្មែរ K265 សិលាចារឹកនេះធ្លាប់បានសិក្សានិងបោះពុម្ពផ្សាយកន្លងមកដោយលោកសាស្ត្រាចារ្យ Zoxdeh នៅក្នុងសៀវភៅសិលាចារឹកនៃប្រទេសកម្ពុជាក្បាលទី4របស់លោកបន្ទាប់មកលោកសាស្ត្រាចារ្យ Philip Jenner ក៏បានសិក្សានៅក្នុងស្នាដៃរបស់លោក Pat XML លេខ4648និងចុះផ្សាយនៅក្នុងគេហទំព័រ silang.net/ok/corpus.htm អត្ថបទនៅផ្ទាំងខាងត្បូងបានឲ្យយើងដឹងថានៅមហាសករាជឆ្នាំ881ត្រូវនឹងគ្រិស្តសករាជឆ្នាំ960មរងតាញ់ស្រីរណវត្ស្យៈដែលបានទទួលងារព្រះរាជទានថ្មីនិងបានក្រាបទូលព្រះមហាក្សត្រដើម្បីទិញដីសន្ទូដែលជារបបប្រាសាទព្រះកំដែងអញស្រីនេត្រសុរៈព្រះកំដែងអញភ្នំកណ្ដាលនិងព្រះកំដែងអញបរមេសុរៈពួកអ្នកខ្មាប់និងពួកអ្នកអញ្ជើញដើម្បីថ្វាយចំពោះប្រាសាទព្រះកំដែងអញសេវលឹងព្រះមហាក្សត្រចេញបញ្ជាដល់មន្ត្រីឋានៈជាខ្លោញឃ្លាំងនិងតម្រួតព្រះរាជការឲ្យនាំព្រះបន្ទូលដល់អធិការប្រាសាទទេពបរិជាខ្លោញអ្នកបម្រើដែលធ្វើការក្នុងប្រាសាទនិងពួកអ្នកដែលមានដីនៅទីនោះប្រាឲ្យថ្វាយដីសន្ទូលទៅប្រាសាទព្រះកំដែងអញសេវលឹងដែលអ្នកទាំងនោះសុទ្ធសឹងតែធ្វើតាមព្រះរាជបន្ទូលចុងក្រោយជាការរៀបរាប់ពីទ្រព្យធនដែលយកទៅទិញដីនីមួយនីមួយនិងពួកអ្នកដែលបានគោរពតាមព្រះរាជបន្ទូលចំណែកឯសិលាចារឹកនៅផ្ទាំងខាងជើងបានខូចខាតអត្ថបទផ្នែកខាងឆ្វេងនិងដាច់បាត់កាលបរិច្ឆេទអត្ថបទនេះបង្ហាញពីមានព្រះរាជបន្ទូលដល់ស្ដេចអញ្ញអាចារ្យថ្នាក់ទី2និងគំស្ដេចអញ្ញស្រីវិរេន្ទ្រវរ្ម័នទៅតម្កល់អ្វីម្យ៉ាងឲ្យមរងតាញ់ស្រីរណបារាក្រមឲ្យដូចមុនវិញនិងរៀបរាប់ពីដងវាយសម្រាប់ថ្វាយជារៀងរាល់ថ្ងៃនិងសម្រាប់ពិធីដុតស្រូវដងវាយទាំងអស់មានស្រុកស្រែភូមិករនិងអ្នកបម្រើទាំងនេះគឺសម្រាប់បម្រើដល់ព្រះហើយចៅអធិការប្រាសាទខ្លោញការងារនិងទេពរិជាមិនអាចហៅអ្នកបម្រើនេះទៅធ្វើការខាងព្រេងជាដើមនៅប្រាសាទព្រះកៅទេគឺអ្នកទាំងនោះមាននីតិថ្វាយគ្រឿងរដាប់បូជាតែប៉ុណ្ណោះប្រាសាទសេវលឹងនៅក្នុងសិលាចារឹកមេទ្វារខាងត្បូងនេះហាក់ពុំសំដៅដល់ប្រាសាទលាក់នាងនេះឡើយគឺទំនងជាសំដៅដល់ប្រាសាទប្រែរូបជាប្រាសាទរាជរបស់ព្រះបាទស្រីរាជេន្ទ្រវរ្ម័នទេវៈដែលធ្វើពិធីឆ្លងនៅក្នុងគ្រិស្តសករាជឆ្នាំ961ដីដែលជាវទាំងនោះគឺជាចំណែកបន់របស់មរងតាញ់ស្រីរណវត្ស័តដែលខ្នះខ្នែងជាវដាក់ចំណោះឲ្យប្រាសាទរាជរបស់ព្រះមហាក្សត្រទំនងជាដោយសារហេតុនោះហើយទើបព្រះមហាក្សត្រទ្រង់ប្រទានងារថ្មីមួយដល់មរងតាញ់រូបនេះចំណែកឯប្រាសាទសេវលឹងនៅជាប់ជើងទំនប់ព្រះតដាក់ទើបសំដៅដល់ប្រាសាទលាក់នាងនេះយ៉ាងណានេះក្តីប្រាសាទនេះច្បាស់ជាស្ថិតនៅក្នុងឧបសម្ព័ន្ធរបស់ប្រាសាទប្រែរូបពុំខានអត្ថបទប្រែសម្រួលជាភាសាខ្មែរទំនើបផ្ទាំងខាងត្បូងបន្ទាត់ទី1ដល់ទី6មហាសករាជឆ្នាំ881 5កើតខែផល្គុននៅមរងតាញ់ស្រីរណវត្ស័តដែលទទួលបានឈ្មោះមរងតាញ់សិនវីរៈក្រាបបង្គំទូលថ្វាយដើម្បីជាវដីសន្ទូនៃព្រះកំដែងអញស្រីនេន្ទ្រសុរៈនៃព្រះកំដែងអញភ្នំកណ្ដានៃព្រះកំដែងអញបរមេសុរៈ
នៃពួកអ្នកខ្មាប់នៃពួកអ្នកអញ្ជើញដើម្បីថ្វាយចំពោះព្រះកំដែងអញសេវលឹងបន្ទាត់ទី6ដល់ទី14មានព្រះរាជសាធូលីព្រះបាទធូលីជើងព្រះកំដែងអញត្រាស់ដល់រងតាញ់ខ្លោនស្រីវេរេនត្រវរម័នជាប្រធានឃ្លាំងនាថ្នាក់ទី1មរងតាញ់ស្រីនរិនត្របដីប្រធានឃ្លាំងនាថ្នាក់ទី3និងមរងតាញ់ស្រីនរិតបេនត្រវត្សិតជាតម្រួតព្រះរាជការនាថ្នាក់ទី4ប្រើទូលព្រះរាជសារឲ្យដល់ស្ដេចអធិការប្រាសាទទេពរាជានិងប្រធានអ្នកបម្រើទាំងឡាយនៅប្រាសាទនិងពួកអ្នកដែលជាម្ចាស់ដីប្រើថ្វាយដីសន្ទូចំពោះព្រះកំដែងអញសេវលឹងសឹងថ្វាយដីតាមព្រះរាជសារបន្ទាត់ទី14ដល់ទី18ទ្រពដែលយកទៅជាវដីនីព្រះកំដែងអញស្រីនានត្រៈសរៈមានក្របី6ក្បាលគោ11ក្បាលអ្នកទទួលព្រះរាជសារមានស្ដេចវរម័នសេវៈជាចៅអធិការប្រាសាទទេពរាជាគឺសៃវិជ្ជាម័យសៃកំបិតប្រធានអ្នកបម្រើគឺសៃអង្គុតសៃកន្លូនសៃកនសៃកញ្ចុនបន្ទាត់ទី18ដល់ទី20ដីនីព្រះកំដែងអញភ្នំកណ្ដាលក្របី5ក្បាលគោ5ក្បាលអ្នកទទួលព្រះរាជសារគឺស្ដេចអធិការប្រាសាទស្ដេចប្រធានការងារទេពរាជាគឺសៃមរិទ្ធុភិវៈនិងសៃកញ្ចោបន្ទាត់ទី20ដល់ទី22ដីនីព្រះកំដែងអញបរាមេសរៈក្របី2ក្បាលគោ2ក្បាលអ្នកទទួលព្រះរាជសារគឺស្ដេចសេវចាទេពរាជាគឺសេកញ្ជាបន្ទាត់ទី22ដល់ទី23នាដីពួកអ្នកខ្មាប់ដែលទិញពីវ៉ាប៉អមរិតជាខ្លោនឈ្នួលខ្មាប់គោបន្ទាត់ទី24ដល់ទី25នាដីអញ្ជើញដែលទិញពីតាញ់មៀបបាទភីសុគតិ1សំលីមួយយ៉ាវផ្ទែងខាងជើងបន្ទាត់ទី1ដល់ទី4មហាសក្ការៈឆ្នាំ8កើតខែអាសាឍថ្ងៃសុក្រនឹងមានព្រះរាជសារធូលីព្រះបាទធូលីជើងព្រះកំដែងអញត្រាស់ដល់ស្ដេចអញអាចារ្យនាថ្នាក់ទី2និងគុំស្ដេចអញស្រីវេរេនត្រវរម័នដើម្បីប្រើតម្កល់គឺបរងតាញ់ស្រីរណបក្រមឡើងវិញឲ្យដូចដើមបន្ទាត់ទី5ដល់ទី8ព្រះកំដែងអញសេវលឹងនៅជាប់ព្រះតដាចូលរួមសិទ្ធជាមួយព្រះថ្កោលរៀបចំរណ្ដាប់បូជាស្រុកអមរេតកេះស្រុកអស្វាវរៈភេទ1លង្កោស័ក1អង្គពិលិរៀងរាល់ថ្ងៃសម្រាប់វេលាដុតស្រូវថ្វាយស្រូវមួយជើឆាត់1យ៉ាញ់1យកទៅថ្វាយនីកន្លែងដុតស្រូវបន្ទាត់ទី8ដល់ទី10ស្រុកស្រែភូមិករអ្នកបម្រើទាំងអស់គឺដើម្បីបម្រើព្រះអ្នកធ្វើពិធីបូជាធ្វើពិធីបូជាព្រះនិងស្ដាប់ព័ត៌មានដូចដើមដដែលបន្ទាត់ទី10ដល់ទី13ពុំមានអ្នកខ្លោញភ្នំខ្លោញការងារនិងទេពបរិជាហៅអ្នកបម្រើព្រះទាំងនេះដើម្បីប្រើឲ្យទៅធ្វើការខាងព្រេងផងនីព្រះថ្កោឡើយគឺធ្វើតែជាអ្នកថ្វាយគ្រឿងរណ្ដាប់បូជាតែមួយមុខគត់សរុបមកយោងតាមអត្ថបទសិលាចារឹកទាំងពីរនេះគឺពុំបានបង្ហាញឲ្យយើងដឹងអំពីការកសាងប្រាសាទនេះឡើយប៉ុន្តែបានបង្ហាញអំពីការជីវដីសម្រាប់ថ្វាយប្រាសាទរបៀបនៃការជីវដីព្រមទាំងការកំណត់ចាត់ចែងប្រាសាទឲ្យដាក់រួមគ្នាការកំណត់គ្រឿងរណ្ដាប់បូជានិងការកំណត់ទួលនីតិរបស់អ្នកបម្រើជាដើមអ្វីដែលគួរឲ្យចាប់អារម្មណ៍បន្ថែមទៀតនោះគឺពាក្យរវាក់កំរងតែអញសេវលឹងជេងវរតដៈដែលមានន័យថាប្រាសាទសេវលឹងនៅជើងព្រះតដៈចំពោះពាក្យវរតដៈឬព្រះតដៈនេះហើយដែលវិវត្តមកជាប្រដាក់ឬព្រះដាក់នាពេលបច្ចុប្បន្នអ្វីបើតែមានរឿងព្រេងញាណីបញ្យលអំពីស្ថាននាមឃុំព្រះដាក់នេះក្តីផុសតាងសិលាចារឹកនេះមានតម្លៃអាចឲ្យយើងជឿជាក់និងប្រើប្រាស់បាន
ម្យ៉ាងវិញទៀតពាក្យដុតស្រោសំដៅដល់កិច្ចពិធីដុតស្រូវដែលបង្ហាញឲ្យយើងឃើញពីទំនៀមទម្លាប់មួយបែបដែលបន្សល់ស្លាកស្នាមជាតួអង្គរខ្មៅនៅតាមទីតាំងមួយចំនួនក្នុងប្រទេសកម្ពុជាដូចជាតួអង្គរខ្មៅនៅស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងនិងស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យជាដើម